បាទនេះគឺជាចិន្តាចុះឡើងនៅអង្គរវត្តបាទជាន់លើទៅបកានណាបាទហើយខ្ញុំសូមសំណើស្នើសុំទៅខាងអាជ្ញាធរអប្សរាសូមមេត្តាជួយលាបថ្នាំឬរវិធានការណាមួយដើម្បីកុំឲ្យច្រេះនៅដៃនេះច្រេះបាទដៃនេះច្រេះគឺប្រឡាក់ដៃភៀវស្ទើរតែគ្រប់គ្នាហើយបងឃើញមិញឃើញភៀវបងលៀងដៃប្រឡាក់ដៃមែនតើអាហ្នឹងបងមានអារម្មណ៍យ៉ាងម៉េចដែរពេលគេវាដូចវាអត់ផងណែវាមកទៅចង់ស្អាតមួយមួយនៅលៀងដៃគ្រប់ Excuse me may I see your hand? Oh, this is very bad from the railing, right? So we want to request our government to paint or to do something else with this to be better because a lot of complaining. Thank you so much. Yeah. ហ្នឹងហើយខ្ញុំយើងផុសទៅស្នើសុំខាងបងអាជ្ញាធរអប្សរាជួយលាបថ្នាំឬក៏អីទៅបាទអូវាអត់ច្រើនទេលាបមកល្ងាចទៅព្រឹកឡើងណាវាស្ងួតបាត់ហើយបាទអរគុណបាទ